បាទគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាដែលចូលចិត្តលេងនៅឆ្នោតវៀតណាមនៅឆ្នោតយូរបងប្អូនគ្នាហ្នឹងហើយហើយអធិស្ឋានពុកម៉ែបងប្អូនគ្នាមែនទេមករយៈនេះគឺខ្ញុំរវល់ហើយមកសមិញសម្រាប់ថ្ងៃនិយាយទៅតម្រុយខ្ញុំចេញឲ្យថ្ងៃ11អញ្ចឹងថ្ងៃ12ថ្ងៃ13ឲ្យខ្ញុំអត់បានចេញឲ្យបងប្អូនខ្ញុំថាចេញថ្ងៃអឺ12 11ដោយសារខ្ញុំមានបញ្ហាបន្តិចដោយសារវាអត់សេវាហើយទី1គឺខាងខ្ញុំគឺពិបាកខាងអ៊ីនធឺណិតមែនទេបងប្អូនគ្នាដោយសារខ្ញុំដើរ តំបន់គេអញ្ចឹងណាបងពុកម៉ែយើងហើយថ្ងៃនេះខ្ញុំស្លៀកពេលមករកកន្លែងដែលមានសេវាបន្តិចពុកម៉ែបងប្អូនដើម្បីថតតម្រុយចែកជូនពុកម៉ែបងប្អូនគ្នាសម្រាប់ធ្វើការផ្សងសំណាងនៅបងប្អូនគ្នាហើយមុនចូលដល់តម្រុយថ្ងៃថ្មីពុកម៉ែបងប្អូនអរគ្នាកុំភ្លេចជួយចុចឲ្យមេដៃ admin ម្នាក់មួយម្នាក់មួយផងពុកម៉ែមួយយើងសម្រាប់ការលើកចិត្តបើតែដល់នៅតម្រុយគឺយើងមានការបង់លុយឬក៏បង់សេវាអីណាពុកម៉ែបងប្អូនគ្នាតែ admin សុំមកវិញពុកម៉ែបងប្អូនគ្នាគ្រាន់តែជួយចុចមេដៃនៅលើម្នាក់មួយម្នាក់មួយទៅជាការស្រេចតោះអញ្ចឹងអឺ មានមានច្រើនទេពុកម៉ែម្ដងគ្នាកុំភ្លេចទេម្ដងគ្នាបញ្ជាក់តម្រុយគឺអត់មានការបង់លុយកបង់សេវាទេអញ្ចឹងខ្ញុំសូមមកវិញគាត់ជាការលើកទឹកចិត្តទៅស្រេចហើយហើយអឺតោះសម្រាប់ពុកម៉ែម្ដងគ្នាដែលចង់បានលេខអាច chat មកខ្ញុំធម្មតាណាម្ដងគ្នាព្រោះស្អែកខ្ញុំទៅនេះហើយហ្នឹងហើយអឺអញ្ចឹងពុកម៉ែម្ដងគ្នាសម្រាប់ថ្ងៃទី14សម្រាប់តម្រុយឲ្យមានបានត្រៀមរួចជាស្រេចហើយសម្រាប់ក្នុងអូថ្ងៃនេះផងដែរម្ដងគ្នាគឺយើងមានអូនៅក្នុង20 20ហើយនឹង7តែដងប៉ុកគេលេខហូ A B C D ពុកម៉ែបងប្អូនបើសិនជាអូសម៉ោង4ដល់ត្រីយើងបន្តដល់ម៉ោង6ណាពុកម៉ែបងប្អូនគ្នាហ្នឹងហើយហើយលេខពុកម៉ែបងប្អូនលេងតាមការគួរណាយើងលេងឲ្យទំនួលខុសត្រូវហ្នឹងហើយហើយបញ្ជាក់ឲ្យបងប្អូនតម្រុយគឺខ្ញុំអត់ចង់ចេញខានទេបងប្អូនតែពិបាករឿងសេវាបន្តិចអញ្ចឹងណាពុកម៉ែបងប្អូនតោះទៅដល់លេខត្រីគឺខ្ញុំមាន21 23ហើយសម្រាប់ចិត្តគឺខ្ញុំមាន76ហើយតែដល់ក្របបន្តទេបងប្អូនគ្នាគឺខ្ញុំមាន39ណាពុកម៉ែមុនយើងហ្នឹងហើយតែដល់ពីលេខត្រេងពុកម៉ែបងប្អូនគ្នាបើសិនជាលេខម៉ោង4ត្រីខ្ញុំតដល់ម៉ោង6ដូចគ្នាហើយលេខពុកម៉ែបងប្អូនគ្នាចាក់ត្រង់គុណត្រឡប់ហ្នឹងហើយចាក់ត្រង់គុណត្រឡប់បងប្អូនគ្នាតើច្បាស់ចាក់ត្រង់គុណត្រឡប់អឺសម្រាប់បីលេខយើងមាន6 39ទៅនឹងក្របបន្តទៀតគឺយើងមាននៅអឺ639 139ក៏បានដែរបងប្អូនប៉ុន្តែខ្ញុំចាប់អឺ213បងប្អូនអាចលេង139ក៏បានដែរណាហ្នឹងហើយអញ្ចឹងតើតនឹងតម្រុយថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងយើងហើយកុំភ្លេចជួយចុចឲ្យមានដែរមានម្នាក់មួយម្នាក់ផងហើយមានជួបពុកម៉ែបងប្អូនគ្នាសុខភាពល្អសំណាងល្អហេងហេងត្រូវត្រូវចាំចាំដល់គ្នានៅតម្រុយថ្ងៃថ្មីដល់គ្នាហើយក៏សូមអរគុណសូមជម្រាបលា bye bye.